ពាក់ព័ន្ធមួយសំណង់ជាស្ថាបត្យកម្មលំនៅឋាននេះបែបលំនៅឋានណាអញ្ចឹងយើងមានដបូលហើយប្រក់ក្បឿងក្បឿងមានន័យថាក្បឿងដីដុតណាចាហើយយើងក៏ឃើញដូចថាការប្រើប្រាស់ដាំស្លអីនេះអាំងត្រីតបុតត្រីគេទុកដាក់សម្ភារៈអីគេធ្វើអំពីឫស្សីចាដូចយើងហៅកត្រកឬក៏អីចឹងណាតនេះខ្ញុំចង់បង្ហាញបន្តិចនេះជាទស្សនភាពមន្ទីរពេទ្យឥឡូវយើងទៅមើលកន្លែងចម្លាក់ការដ្ឋានតិចណាចាប៉ុន្តែមុនដល់ហ្នឹងយើងមើលចម្លាក់កឡោតទៀបនឹងបន្តិចពាក់ព័ន្ធមួយព័ត៌មានការរស់នៅប្រចាំថ្ងៃរបស់ប្រជាពលរដ្ឋណាចាខ្ញុំថាដល់បុព្វបុរសខ្មែរយើងបានលោកបានបន្តនៅការកសាងសំណង់ស្ថាបត្យកម្មបន្តប៉ុន្តែលោកមិនឲ្យជន់គ្នាទេគឺធ្វើអាប់ដេតជាប់ហ្មងបាទមានន័យថាគាត់បង្កើតរចនាបថថ្មីមួយដែលមិនជន់របស់គេប៉ុន្តែមុននឹងគាត់បានថ្មីគាត់រៀនសូត្រពីគេបន្តិចសិនចាដើម្បីបង្កើតជារបស់ខ្លួនខ្ញុំក៏ចង់និយាយពាក់ព័ន្ធមួយសំណង់ជាស្ថាបត្យកម្មលំនៅឋាននេះបែបលំនៅឋានណាអញ្ចឹងយើងមានដបូលហើយប្រក់ក្បឿងក្បឿងមានន័យថាក្បឿងដីដុតណាចានេះជាលក្ខណៈរស់នៅបៃនីហើយមានការនេសាទចានៅខាងលើនោះយើងឃើញមានគេនេសាទត្រីពីលើនោះចាគេបងសណាញ់ណាចាគេបងសណាញ់ត្រីហើយក៏យើងឃើញទៅនេះមានចម្លាំងរាំងជលអីចឹងដែរហើយទូកនេះទូកច្បាំងនេះគឺអ្នកអ៊ំទូកហ្នឹងសងខាងណាមិនមែនតែមួយខាងទេបាទចាអានេះគេបង្ហាញមកអាំងត្រីអាំងអីចឹងណាចាហើយយើងក៏ឃើញដូចថាការប្រើប្រាស់ដាំស្លអីនេះអាំងត្រីតបុតត្រីគេទុកដាក់សម្ភារៈអីគេធ្វើអំពីឫស្សីចាដូចយើងហៅកត្រកឬក៏អីចឹងណាគេមានកម្របគេមានអីណាយើងចេញមកមិនមែនតែធម្មតាគាត់បង្ហាញទាំងកាឡា pattern ហ្នឹងឲ្យយើងមើលទៀតចាបាទព្រោះយ៉ាងណាដឹងថាពីឫស្សីអ្នកគ្រូត្រូវទៅឫស្សីចានេះជាឫស្សីយើងមានឧបករណ៍ច្រើនណាដែលពីពិសេសដូចបងប្អូនជនជាតិគួយគាត់ប្រើពីឆ្នូហ្នឹងគឺប្រភេទអំបូរលពាក់ផ្ដៅហើយគាត់អាចដាក់ទឹកបានបាទគាត់ដងធ្វើជាសម្រាប់ដងទឹកបាទចាតនេះខ្ញុំចង់បង្ហាញបន្តិចនេះជាទស្សនភាពមន្ទីរពេទ្យចាអញ្ចឹងយើងឃើញស្ត្រីបើតាមដឹងថានៅក្នុងរាជរបស់ព្រះបាទជ័យវរ្ម័នទី7លោកមានកសាងមន្ទីរពេទ្យនៅក្នុងអាណាចក្រទាំងមូលហ្នឹង102កន្លែងហើយនៅក្នុងហ្នឹងមានបុគ្គលិកមានវេជ្ជបណ្ឌិតមានគេហៅគិលានុបដ្ឋៈមានជំនួយការមានអ្នកគេហៅអីគេឱសថការីអ្នកឲ្យថ្នាំហើយអ្នកផលិតយើងប្រើថ្នាំបុរាណថ្នាំដូចយើងហឹសឈើស្អីមែកឈើស្អីចឹងណាស្លឹកឈើអីចឹងយើងយកមកកិនអញ្ចឹងបានយើងឃើញសបោអាប្រដាប់កិនថ្នាំបាទថ្មបោះចាអញ្ចឹងមើលពនាងមានមកុដប្រហែលជាមានឋានៈខ្ពស់ហើយចាហើយមួយទៀតដូចស្ត្រីគាត់ដូចឈឺពោះកើតសម្រាលកូនបាទចាហើយខ្ញុំក៏លេចឃើញថាកន្លែងនេះគឺសិទ្ធិស្ត្រីបាទចាអញ្ចឹងប្រហែលជាអាចមានបែងចែកហើយយើងឃើញទៅនៅខាងក្នុងនោះមានចម្លាក់កន្លែងមន្ទីរពេទ្យដែរប៉ុន្តែសិប្រុសបាទចឹងតែការព្យាបាលហ្នឹងខុសគ្នាយ៉ាងម៉េចទេហ្នឹងហើយបាទចាចឹងមានការបែងចែកកិច្ចការងារច្បាស់លាស់ណាស់ណាគ្រូបាទ។